បាទនេះគឺជាកុំតិចសំណងអានេះគឺរើបាននៅម្ដុំប្រាសាទតែឆ្ងល់ថាមិនដឹងជាសំណងអីមានដុំធំធំសិបតែជាស្នោកប់ទេតែខ្ញុំដឹងថាចាប់ពីដើមក៏ជួបប្រើការទៅវិញពេលទៅលេងទៅឃើញពុទ្ធចេះទៅរត់ថងច្រកយកមកទុកក៏មានជាចងល់ឆ្ងល់បើសិនជាបងប្អូនណាដឹងឬក៏យល់ថាចាស់ពីដើមទៅអីក៏អាចខមមិនប្រាប់ដើម្បីឲ្យបងប្អូនបានដឹងនិងយល់ផងនេះយកទៅលាងទឹកខ្លះនេះទឹកបាននេះទៅបានលាងវិញដូចគ្នាដែរខ្ញុំបានរៀងអីដាក់តិចទេពុកម៉ែបងប្អូនណាបានដឹងសូមជួយប្រាប់មិនប្រាប់ឬក៏ដាក់លេខទូរស័ព្ទដើម្បីខ្ញុំនឹងចំណងសួរពលមានបាទសូមអរគុណ23ខែ7ឆ្នាំ2020ម៉ោង 11:20 នាទីបាទឆាបតេះជាមួយនឹងសំណោខ្មៅមកឆាបកន្លែងមួយទៀតឆាបឲ្យស៊ីបន្តិចហ្នឹងស៊ីបាទកុំអីសអហ្នឹងហ្នឹងហើយអូខេសអដូចដែកណាបានឥឡូវយើងដាក់បន្តនេះចាស់ណាញ់មើលបានទៀតមែនតើណាព្រោះចេញខ្មៅដដែលបាទសាក់ប្រហែលដងក៏ដល់ខ្មៅដែរមកជួចចេញចាស់គេដាក់គិតណាជួចចេញមើលដាក់ខ្ញុំណាដាក់កណ្ដាស់ផ្ងារនោះទៀតមកហើយយើងដាក់សិតមួយទៀតម៉ែហើយជួយនោះទៅណាអូខេបាទដាក់ម្ដងទៀតបាទនេះ3ដងគេថាមកខ្មៅអត់ចឹង4ហ្នឹងទៅអីដែរបាទតែបោះខ្មៅចឹងបាទហ្នឹងហើយអូខេបាទកុំឲ្យស្ទាក់ទៅមកក្រដាស់ទៀតនោះយក4ក្រដាស់មកដាក់លើនឹងមួយទៀតមកខ្មៅទៀតអត់ម៉ាយមើលតមៀនមើលបាទនៅតែខ្មៅយើងបាទអូខេចឹងបាទនេះកណ្ដាស់បាទចំនួន4កណ្ដាស់បាទ